ខេត្តសៀមរាបនិងចាប់ផ្ដើមដំណើរការត្រួតពិនិត្យសុខភាពបឋមស្រង់ព័ត៌មាននិងស្កែនQR code ទប់ស្កាត់កូវីដ-19នៅផ្លូវជាតិលេខ6ចំណុចព្រំប្រទល់ស្រុកក្រឡាញ់ខេត្តសៀមរាបខេត្តបន្ទាយមានជ័យដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ-19ចូលក្នុងសហគមន៍ក្នុងភូមិសាស្ត្រខេត្តសៀមរាបសូមជម្រាបថាការរឹតបន្តឹងនៃការចិញ្ចោលនៅតំបន់ខាងលើបានធ្វើឡើងបន្ទាប់ពីអាជ្ញាធរខេត្តសៀមរាបបានដាក់ទីតាំងធ្